អរុនសួស្តីបាទនេះជានាទីកពិតមកទេខ្មាំងបាទជំរាបសួរបងប្អូនអ្នកស្ដាប់ជាទីគោរពថ្ងៃនេះនឹងអ៊ំសុំណាអ៊ំសុំនិយាយបន្តអំពីហេតុការណ៍ណាមុនពេលទៅដល់ឆ្នាំ1970ដែលធ្វើរដ្ឋប្រហារឬក៏យើងហៅថាទម្លាក់សម្ដេចសីហនុនឹងបាទនៅក្នុងរឿងនឹងឯងអ៊ំបាននិយាយពីម្សិលមិញថាបាននិយាយពីម្សិលមិញហ្នឹងគឺមកដល់ឆ្នាំ1960ហើយហើយអ៊ំបាននិយាយពីការកកើតឡើងរបស់គណៈបកកុម្មុយនីស្តនៅខ្មែរនឹងឯងមានជាហោហែមកហើយគោលដៅដ៏សំខាន់ដែលអ៊ំចង់បង្ហាញហ្នឹងថាតាមពិតនឹងអ្នកដែលនឹងត្រូវទម្លាក់សម្ដេចជាអនុប្រមុខរដ្ឋរបស់ខ្មែរនឹងឯងរដ្ឋាភិបាលរបស់ប្រមុខរដ្ឋាភិបាលរបស់ខ្មែរតែម្ដងនឹងគឺពពួកកុម្មុយនីស្តបងប្អូនគឺពពួកកុម្មុយនីស្តគឺជាគោលការណ៍របស់កុម្មុយនីស្តនៅកន្លែងណាក៏ដែរគឺថាអញ្ចឹងហើយអ៊ំនឹងបន្តទៅទៀតនឹងបង្ហាញថាអូចុះហេតុអីក៏សម្ដេចនឹងត្រូវតែនៅបានឲ្យคลายទៅជាគេហៅថាស្ដេចក្រហមទៅទៀតគេប្រាភៀននឹងថាស្ដេចក្រហមទៅទៀតនឹងពីព្រោះពពួកកុម្មុយនីស្តបោកបាទពពួកកុម្មុយនីស្តចិននឹងឯងរៀបចំធ្វើអានឹងឯងនឹងបោកសភាពការស្រុកខ្មែរនឹងដែលឲ្យធ្លាក់ទៅដល់ណាបដិវត្តន៍នៅឆ្នាំ1970ទៅនឹងឲ្យប្រើអានឹងបានទៅជាចំណេញជាផលជាផ្លែជាផ្កាដែលបណ្ដាលឲ្យណាខ្មែរក្រហមឈ្នះនៅឆ្នាំ1975កាន់អំណាចហើយដែលហិនហោចខ្លោចផ្សាណាស្រុកទេយើងរហូតមកទល់សពថ្ងៃនឹងយើងនៅដំបៅកម៉ាក្រៀមអំពីហេតុការនឹងឯងមកទល់ឥឡូវនេះបាទម្សិលមិញអ៊ំនិយាយដល់ណាពពួកដែលត្រឡប់ពីបារាំងពីអីណាមកនឹងបានធ្វើការនឹងជាពិសេសនឹងពពួកណាប៉ុលពតអៀងសេរីណាប៉ុន្តែការនឹងគាត់ច្បាស់ជាមិនប៉ុលពតទេបងប្អូនគាត់ច្បាស់ជាឈ្មោះមែនតើណាមើលទៅនឹងសឡុតសរនឹងហើយណាប៉ុន្តែយើងអត់ដឹងទៅអស់បញ្ញវន្តនឹងទៅពេញណាក៏អត់ដឹងដែរគឺជារឿងសម្ងាត់អស្ចារ្យណាគេឃុំក្រងអានឹងសម្ងាត់អស្ចារ្យណាហើយទូសមុទ្រដែលដឹកនាំគណៈបកនឹងដែលលោកបានបង្ហាញតាំងពីឆ្នាំ51 53ហើយមកដល់ឆ្នាំ1960នៅឆ្នាំ1960មកដល់ពេលនេះនឹងគឺថាគណៈបកកុម្មុយនីស្តខ្មែរនឹងឯងបានបើកកិច្ចប្រជុំមហាសន្និបាតរបស់គេមួយទៀតដោយសម្ងាត់បងប្អូនគេធ្វើនៅណាដឹងគេធ្វើនៅគេធ្វើនៅរាតែភ្លើងណែអស្ចារ្យអារឿងនឹងគឺថាគួរឲ្យឆ្ងល់ហើយគួរឲ្យស្ញប់ឆ្ងាញ់ទៅទៀតបងប្អូនពីព្រោះរាតែភ្លើងជាកន្លែងដែលមនុស្សចាញ់ចូលច្រើនណាចំណន់នឹងឯងឆ្នាំ1960នឹងបងប្អូនស្គាល់ស្រាប់ហើយរាតែភ្លើងស្រុកយើងនឹងឯងហើយណែគេយកកន្លែងនឹងឯងទៅប្រជុំដល់ប្រជុំគណៈបកនឹងឯងសន្និបាតយើងហៅថាសន្និបាតដែរហើយពីព្រោះគណៈបកកុម្មុយនីស្តគេតែងតែធ្វើអានឹងក្នុងការតែងតាំងរុះរើនៃរចនាសម្ព័ន្ធរបស់បកនៅខាងលើនឹងណាអូគេធ្វើនឹងថ្ងៃណាបងប្អូនគេធ្វើថ្ងៃទី28ខែកញ្ញាថ្ងៃទី28ខែកញ្ញាទៅដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ1960សូមជម្រាបថាអ៊ំអត់បានគ្រោងថាឲ្យវាចាំថ្ងៃអញ្ចឹងទេមិនមែនអ៊ំគ្រោងទេណាប៉ិនអានេះអ៊ំជឿថាគឺជាបាតុភូតអាចកំបាំងធម្មជាតិផងដែរដែលអ៊ំត្រូវនិយាយពីរឿងនឹងឯងវាចាំអាថ្ងៃនឹងតែមកថ្ងៃនេះដែលអង្គពងនិយាយនេះណាវាគឺថ្ងៃទី28ខែកញ្ញានេះវាចំថ្ងៃនេះគឺបុណ្យខួបឆ្នាំទី57
บาทปอนบัวโดยหกสับมกตเวียหาสายสับชนะห้าสับปมเปิลชนะบาบาปนห้าสับปมเปิลชนะก่อนลองเตาหนึ่งไอ้ตู้สมุดได้เจียประเทียนคณะปะคอมมิวนิสต์ในสกมาหนึ่งไอ้บานปลอมโมดพร้อมบักประชุมคณะปะในคอมมิวนิสต์ขมาหนึ่งไอ้เนราแต่เรื่องในนามปอนบัวโดยหกสับหนึ่งไอ้โดยเมียนปฏิภูในคางปฏิภูคางในตู้สมุดคางพนมเปญนั่งยื่นหาวถามันมันเศร้ามันมันเศร้าเมียนได้ปีพวกาประชุมในชั้นนำมาป้อนผมบุญโดยหาสบใบนั่งเกี่ยอัดบานแต่งตั้งเกี่ยอัดเมียนแต่งตั้งเกี่ยหาวถาสมาชิกมาชมปะนั่งไงสมาชิกมาชมปะนั่งอัดเมียนเดอัดเมียนเดปีพวกโดยซาแต่สมาชิกนี่เวนเอาติ่งตัวเองนะเราจังราชนาสมปอนนั่งมันเศร้าคลางคลาแต่กับมันได้ชนะมาปอนโบนหกซับเกลียดจำราชนาสมปอนนั่งแอ้งคลางคลากู้ซ้ำต่อมองคือบานแต่ตู้สมุดเจียประเทียนได้ให้เกลือกนวลเจียนวลเจียนนั่งสกรรมตะขนงนั่งให้ជានួនជានឹងជាអនុប្រធានបងប្អូននួនជាជាអនុប្រធានហើយតាមពិតនួនជាជាអនុប្រធាននឹងតាមពិតណែឯកសារខ្លះគេបាននិយាយថានួនជានឹងគឺជាអនុប្រធានរបស់ស៊ីវហេងដែលនៅឆ្នាំ1959ស៊ីវហេងនឹងឯងបានចូលបងនឹងរត់ហើយត្រូវបាទពពួកកូនចៅត្រូវបានគេចាប់ជាច្រើននឹងឯងអូខេយ៉ាងណាក៏ដោយនួនជានោះនឹងក៏ប៉ុន្តែគេចាប់ផ្ដើមតែងតាំងប៉ុលពតអៀងសេរីខ្លាយទៅជាសមាជិកមជ្ឈមបកតាំងពីឆ្នាំ1960អំសុំបញ្ជាក់ថាឆ្នាំ1960នឹងមានសារៈសំខាន់ណាបងប្អូនគឺដោយសារតែពពួកគណៈបកកុម្មុយនីស្តខ្មែរនឹងឯងពពួកប៉ុលពតអៀងសេរីគេទទួលស្គាល់គណៈបកកុម្មុយនីស្តខ្មែរនឹងពីឆ្នាំ60ទៅពពួកគេទៅសេឡើងវិញនឹងគេយកអានឹងជាគោលអង្កាលពីមុនមកបលពតអៀងសេរីគេអត់យកទេគេពីពួកគេថាកាលពីមុនមកតាំងពីឆ្នាំ40ផ្លាយទៅ50ទៅ53ទៅ60ហ្នឹងគឺសុទ្ធតែជាគណៈបកកុម្មុយនីស្តដែលធ្វើការដើម្បីគណៈបកកុម្មុយនីស្តឥណ្ឌូចិនដែលនៅក្រោមការគ្រប់គ្រងបញ្ជារបស់ពួកយួនអូខេអាហ្នឹងប្រហែលជាគេទៅសេមកក្រោយម្ដងឯណាប៉ុន្តែអ៊ំគ្រាន់តែសុំជម្រាបពីរឿងហ្នឹងទុកពីព្រោះអាឆ្នាំ1960ហ្នឹងវាសំខាន់រឿងសំខាន់មួយទៀតដោយសារតែគេតែងតាំងណែគេតែងតាំងណែប៉ុលពតអៀងសេរីជាសមាជិកមជ្ឈិមបកហើយក៏ប៉ុន្តែនៅឆ្នាំ1962ក្រោយពីនឹងមកបានតែមួយឆ្នាំជាងនឹងស្រាប់តែទូសមុទ្រនឹងត្រូវបានគិញសម្ងាត់របស់ខ្មែរនឹងឯងសម្រាប់ទូសមុទ្របាត់ទៅរឿងនឹងអាចកំបាំងឲ្យគ្មានឯកសារច្បាស់លាស់ទេក៏ប៉ុន្តែគេគ្រាន់តែដឹងថាពពួកអ្នកសរសេរប្រវត្តិប៉ុលពតប្រវត្តិខ្មែរក៏ហមផ្សេងៗនឹងឯងគេបានយល់ឃើញថាគឺច្បាស់ជាប៉ុលពតអានឹងគេទៅសេនឹងអានឹងក្រោយពេលដែលរបបប៉ុលពតនឹងបានល្អាល្អោមពីរឿងសាហាវយងខ្នងសម្រាប់អីចឹងហើយជាដំណើររបស់ប៉ុលពតដែលធ្វើការនឹងដើម្បីដណ្ដើមអំណាចនៅក្នុងភាសានយោបាយគេហៅថាអញ្ចឹងហើយណាដូចគ្នាទៅនឹងម៉ៅសេតុងអញ្ចឹងបងប្អូនប្រវត្តិរបស់ម៉ៅសេតុងដែលជាមេដឹកនាំគណៈបកកុម្មុយនីស្តចិនតាំងពីបដិវត្តន៍ទៅនឹងឯងហ្នឹងគឺថាបានម៉ៅសេតុងបានធ្លាក់អំចាំហ្នឹង2 3ដងហ៎ក៏ប៉ុន្តែធ្វើនយោបាយមានសម្លាប់ធ្វើនយោបាយបលេះផ្សេងផ្សេងធ្វើនយោបាយបោកប្រាស់ផ្សេងផ្សេងឲ្យបានคลายទៅជាណែប្រធានបកកុម្មុយនីស្តមែនតែនចេះតែមាំទៅនឹងហុចដូចគ្នាទាំងអស់នៅក្នុងគណៈបកកុម្មុយនីស្តនៅក្នុងប្រទេសណាដូចប្រទេសណាជាច្រើនគឺអញ្ចឹងគឺថាសិតតែនយោបាយណែដើម្បីដណ្ដើមអំណាចទៅជាប្រធាននឹងឯងអូខេក្នុងករណីនេះប្រហែលជាទ
ូសមុទ្រនឹងឯងត្រូវបានប៉ុលពតនឹងឲ្យដំណឹងឲ្យអីឲ្យដឹងទៅខាងណែគីងនឹងឯងគេបានសម្លាប់ទៅដោយហេតុថាទូសមុទ្រគេបានសម្លាប់ហើយនឹងមហាសន្និបាតកុម្មុយនីសរបស់ខ្មែរគេរៀបចំឡើងវិញម្ដងទៀតនៅឆ្នាំ1963ខែកុម្ភៈនឹងឯងប៉ុលពតត្រូវបានគេជ្រើសរើសឲ្យទៅជាប្រធានគណៈបកនួនជានឹងកែវមាសគេដកចេញហើយគេសមាជិកមកឈឹមនឹងគេដាក់លោកណែសុនសែនហើយនឹងលោកវ៉ាន់បេតបងប្អូនឃើញស្រាប់ហើយតួអង្គណានៅនឹងអានេះអ៊ំគ្រាន់តែប្រាប់ត្រួសត្រាសទេដើម្បីឲ្យដឹងថាដំណើរដើរទៅការវិវត្តទៅរបស់គណៈបកកុម្មុយនីស្តខ្មែរនឹងរបៀបណាហើយនៅពេលនោះផងដែរគេក៏បានកែប្រែឈ្មោះបងប្អូនគេកែប្រែឈ្មោះគេអត់ដាក់គណៈបកកុម្មុយនីស្តខ្មែរគេដាក់គណៈបកណែពលករបាទ Worker Party of Cambodia គណៈបកពលករកម្ពុជាពីនឹងទៅគឺជាសកម្មភាពដែលកាន់តែខ្លាំងឡើងពីព្រោះថានៅឆ្នាំ1963នឹងផងដែរខាងណែសង្គមរាស្ត្រនិយមនឹងក៏បានបង្ខំឬក៏ចាប់ពពួកអ្នកដែលគេស្គាល់គេដឹងថាមាននិន្នាការកំហំមាននិន្នាការផ្កាឈូកអីអស់នឹងឯងគេដាក់ឲ្យចូលធ្វើគេដាក់បង្កាប់គៀបបង្ខំឲ្យចូលទៅក្នុងគណៈបកសង្គមនិយមបាទហើយណែដោយថាគេឲ្យអត់ជំរឿនណាត្រូវចូលក្នុងគណៈបកសង្គមរាស្ត្រនិយមដោយហេតុនេះហើយណែប៉ុលពតហើយនឹងណែសុនសេននេះអស់នឹងគេក៏រត់ចេញទៅណែរត់គេរត់ចេញទៅរតនគិរីណែអ៊ំចាំណែតាមពិតនឹងប៉ុលពតនឹងចេញតាមកំពង់ចាមបងប្អូនប៉ុន្តែថាដំណើរទៅនឹងតិចទៀតចាំអ៊ំនិយាយពីរឿងនឹងក៏ប៉ុន្តែណែពពួកអ្នកដែលចូលរួមទៅក្នុងគណៈបកសង្គមនិយមទាំងឡាយនឹងត្រូវបានប៉ូលីសឃ្លាំមើលជាប់រហូតហើយតាំងពីនឹងមកពពួកមេនឹងឯងក៏ចូលព្រៃបាត់ទៅតាំងពីឆ្នាំ63បាទតាំងពីឆ្នាំ63ទៅឆ្នាំ70អានឹងគៀកទៅដល់ណែព្រឹត្តិការ18មីនាថាតម្លាក់សៀនុឬក៏ថាគេបដិវត្តដែលគេចោទថាដោយ CIA ធ្វើនឹងហើយបានបង្កើតខ្មែរក្រហមនោះណាអ៊ំចង់និយាយណាអូហើយអ៊ំចង់បង្ហាញជាហោហែមកហើយថាខ្មែរក្រហមកើតទៅហើយមានទៅហើយហើយទឹះដៅមែនតែននឹងគឺរំលាយរដ្ឋាភិបាលសៀនុនឹងបងប្អូននេះជាការពិតរបស់ចលនាកុម្មុយនីសទាំងអស់នៅលើលោកអត់មានខុសគ្នាទេក៏ប៉ុន្តែហេតុអីក៏មិនកាន់អាវុធឡើងមកប្រឆាំងតែម្ដងពីឆ្នាំ1951យើងថាវាអត់ទៅចោះណាពីព្រោះ54នឹងឯងពួកវៀតមីញមានកាន់ពីឆ្នាំ1900យើងថា45ទៅ54នឹងគឺពពួកអេសរៈពួកឯងនេះគេមានកាន់អាវុធប្រឆាំងនឹងរដ្ឋាភិបាលប៉ុន្តែពេលនោះឯងគេចាត់ទុកថាប្រឆាំងនឹងបារាំងប្រឆាំងនឹងបារាំងទេណាដើម្បីដេញបារាំងឲ្យចេញទៅធម្មតាដេញបារាំងឲ្យចេញទៅមិនមែនដើម្បីឲ្យអ្នកផ្សេងក្រងទេតែកាលណាគេដេញបារាំងបានគេសង្ឃឹមថាគេនឹងឯងគេត្រូវជាអ្នកដែលត្រូវជាអ្នកឡើងមកក្រងរដ្ឋាភិបាលហើយអូខេយ៉ាងណាក៏ដោយអានឹងគឺថាការតស៊ូដោយអាវុធវាមានទៅហើយក៏ប៉ុន្តែសន្និសិទណែហ្សឺណែវឆ្នាំ1954នឹងត្រូវបានគេបញ្ជាឲ្យដេញពពួកកងទ័ពបរទេសទាំងឡាយនឹងឲ្យចាក់ចេញទៅដែលអ៊ំបាននិយាយហើយថាពពួកណែវៀតមីញពពួកសិនងុកមីញដែលគេហៅថាសិនងុកមីញនឹងក៏បានដឹកនាំទៅក្នុងនឹងឯងមានប៉ែនសវណ្ណហើយមានក្មេងមានយុវជនទៅទៀតបងប្អូនមានយុវជនជាប់2000នាក់ជំនាន់នឹងឯងដែលទៅនឹងគេដឹកនាំទៅនឹងឬក៏យើងថាចាប់ទៅក៏មិនដឹងបង្ខំទៅក៏មិនដឹងទៅនឹងឯងទៅរៀនសូត្រណែកុំនេះវិជាពីហាណូយឯណាចឹងពពួកនឹងឯងដែលត្រឡប់មកវិញនោះអូខេ
ី54ទៅយើងថាទៅដល់60ដល់63អញ្ចឹងចាស់អត់ធ្វើសកម្មភាពអីធំដុំបាននៅឡើយទេពីព្រោះសកម្មភាពរបស់កុម្មុយនីសនឹងឯងត្រូវបានការតាមអង្កត់ជាប់កឹកកឹករបស់គិញរបស់ខ្មែរនៅក្នុងរដ្ឋាភិបាលសង្គមនិយមនឹងឯងយើងថាមានលទ្ធភាពតាមនឹងឯងស្រួលថាអញ្ចឹងដូចបានអត់មានសកម្មភាពក៏ប៉ុន្តែពី63ទៅ70ក៏អត់សកម្មភាពដែរឬក៏ថាមានខ្លះនៅ68 69អានឹងអ៊ំចង់បង្ហាញអានឹងថាហេតុអីបងប្អូនតាមពិតដូចជាអ៊ំបានជម្រាបមកហើយថាលោកទូសមុទ្រនឹងឯងគឺជាខាងវៀតណាមណែដែលគេចាត់ទុកថាសម្ដេចឪគឺជាវីរៈជនរបស់ខ្មែរជាទីស្រឡាញ់របស់ប្រជារាស្ត្រខ្មែរហើយបានធ្វើសកម្មភាពយកឯករាជ្យបានពីបារាំងអញ្ចឹងមែនដល់អញ្ចឹងទៅគេចាត់ទុកថាគឺជាបុគ្គលដែលគេអាចធ្វើការជាមួយបានដោយហេតុនេះហើយគេធ្វើជាគណៈបកមួយទៀតមែនក៏ប៉ុន្តែគេមិនប្រឹងប្រែងពីរឿងប្រឆាំងនោះទេអានឹងមួយជាគោលបង្ហាញពីរឿងហ្នឹងក៏ប៉ុន្តែពី63ទៅ70នឹងមានការប្រែប្រួលយ៉ាងខ្លាំងគឺតាំងពី64ទៅនឹងណែដូចដែលគេបានក្រងទុកចឹងមែនដូចដែលយួនបានក្រងទុកចឹងមែនពីព្រោះថាសង្គ្រាមនៅវៀតណាមកាន់តែតឹងតែងទៅកងទ័ពរបស់វៀតណាមខាងជើងនឹងឯងទន់ដៃខ្លាំងហើយវាអត់មានច្រកបញ្ចូលកងទ័ពរបស់ខ្លួននឹងទៅខាងត្បូងដើម្បីទៅឈរជាកងប្រយុទ្ធនៅខាងត្បូងនឹងឯងគេហៅថារណសេរំដោះវៀតណាមខាងត្បូងនោះណាគេណែពួកនឹងវាអត់ទៅរួចវាត្រូវធ្វើដំណើរតាមផ្លូវលំហូជីមីងឆ្លងកាត់តាមប្រទេសលាវចូលមកក្នុងប្រទេសខ្មែរបងប្អូនឆ្លងកាត់តាមប្រទេសលាវចូលមកក្នុងប្រទេសខ្មែរតាមតំបន់នឹងឯងតំបន់ចូលមកតាមរតនគិរីមកមណ្ឌលគិរីកំពង់ចាមមកនឹងដែលគេស្គាល់ថាជាពិសេសនៅតំបន់ចម្ពោះទុងតំបន់ចម្ពោះទុងនឹងឯងហើយក៏បោះទីតាំងនៅកន្លែងហ្នឹងដើម្បីក៏ឲ្យកងទ័ពបរទេសនឹងឯងក្នុងករណីនេះកងទ័ពវៀតកុងដែលចូលមកក្នុងស្រុកខ្មែរហើយបោះទីតាំងធ្វើរូងធ្វើមន្ទីរពេទ្យធ្វើអីធ្វើរោងបាយធ្វើអីណាសុទ្ធសាធគឺថានៅសុទ្ធសាធដែលអមបាននិយាយហើយតំបន់អស់ហ្នឹងនឹងคล้ายទៅជាតំបន់ដែលបើខ្មែរចង់ដើរតំបន់ហ្នឹងត្រូវសុំច្បាប់ពីវាអមបាននិយាយអារឿងហ្នឹងណាហូចអាហ្នឹងខ្មែរទាំងនគរហ្នឹងអត់ដឹងទេអេមែនទាំងនគរសុទ្ធសាធទេខ្មែរណែស្ទើរតែទាំងនគរអត់ដឹងអារឿងហ្នឹងតតែសោះបាត់ឈឹងអត់មានសាយតតែសោះហើយបាត់ឈឹងតែម្ដងណែដើម្បីឲ្យធ្វើចង្កើតគឺមានកិច្ចព្រមព្រៀងខាងរដ្ឋាភិបាលសង្គមនិយមនេះឯងលក់ដូរផុសភីគឺការផ្គត់ផ្គង់តាំងពីស្រូវអង្ករផ្គត់ផ្គង់ផ្សេងផ្សេងផ្សេងទៀតនឹងឲ្យទៅឲ្យទៅឲ្យកងតបវៀតកុងនៅក្នុងដីខ្មែរហើយកំពុងផែក្រុងព្រះសីហនុដែលអាមេរិកកាំងបានសាងឲ្យនៅឆ្នាំ1956-57ហ្នឹងអាផ្លូវជាតិលេខ4ដល់ល្អលេខ1ដែលអ៊ំនិយាយហ្នឹងណាកំពង់ផែក្នុងក្រុងព្រះសីហនុហ្នឹងឯងសាងឲ្យអាកំពង់ផែហ្នឹងសាងឲ្យហ្នឹងគឺដើម្បីដង្ហើមសេដ្ឋកិច្ចឲ្យប្រទេសខ្មែរហ្នឹងទទួលបានការជួញដូរជាមួយនឹងបរទេសហ្នឹងឯងដើម្បីឲ្យកម្រិតជីវភាពរបស់ប្រទេសនឹងឯងកើនឡើងគឺជាមធ្យោបាយដែលទប់ទល់កុំឲ្យទទួលយកមេរោគវ៉ៃរុសរបស់កុម្មុយនីស្តក៏ប៉ុន្តែផ្លូវជាតិលេខ4នឹងកំពង់ផែកំពង់សោមคล้ายទៅជាកំពង់ផែដែលទទួលយក
đắc chôl mộc tiàng con tọp Việt Công tiàng à vút dứt tiệp phân tam cầm bông phai cầm bông sao nâng ánh đắc đòi tỉ hiên đắc đòi con tọp rồi bác mẹ nâng tè mà đó đắc trình chun à nâng dốc tâu cốt cung ai con tọp Việt Công nâu khăn nông nằm bàn chấp bụt tổng nâng bác ổn khởi đấy nít cư chìa ca prom priêng rồi bác rật thạp bị bác nè xâm lại chìa nụ đè chân chui xâm rùa à nâng ai hai prom priêng chìa muối nâng con chìa muối nâng Communist Việt Nam kháng chương hai miền sở than tụt Việt Nam kháng chương miền đó tàu sở than tụt nè sở than tụt kì hào thạ đầm nang ai rà nạ xe rùm đọc chết Việt Nam kháng tụ bốn cư bộ Việt Công nâng nấu thơ ca nộp nông pinh pinh linh bò để bồ chân thầm bảo tặng phải nâng bằng pinh ti chân thầm bảo bảo bồn ok đòi hẹt ni hai nâng cư chìa ca chấp bác lọ nà đè thà bộ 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 yên sử dị đè hay nâng khỏi mô kêu sử phá ni nâng đè kì chôl yên hào thả chôl prê nâng nà bảo bồn tạm bất bộ nâng nâng chân tè tàu nâu đê chi sầm ngâm nghiêm ắt ai thơ ấy tế mình ai thơ ấy mình ai miên sạc cam mà phiệp ấy tế nâu khnung rung đây nè nâu khnung rung đây hai krong ca krup krong rồi bác con tọp Việt Công nâu khnung sọc mẹ cứ thả ắt ai bộ nâng miên sạc cam mà phiệp ấy tế mù hết đã là ai bộ nâng miên sạc cam phiệp ấy nâng cứ đôi khnia tâu rung rương đè ông này dây thả mẹ khám, mẹ ớt miên tế có bánh ta chân phép thả. Ok, mẹ ở chui con to Việt Công chẳng tớ đâm bấy chân ớt ôi sạc cam mà phiếp rồi buộc bộ buộc mẹ có hòm nâng anh rú rơ thơ sạc cam mà phiếp tớ bạc bò đò âm nát rồi bà xâm lạch tế. Cơ nế, bà bốn khởi nâng về xì khí đấy. Si khnia si khnia pách chăng ta mọng hoi ai ke sa muoy chumnuon chea pisah sapau robas ne Philip Short nung ai ngei pe rueng ne Pol Pot nung keu banghaing a nung ai chbas loah chăng ta mọng ko pon tae nou pel dael Pol Pot nung Ieng Sary Pol Pot Ieng Sary na nung ai Pol Pot ban thveu damnao ban thveu damnao pi nung tam ka riep cham robas Việt Công nấu khôn ông sọc mẹ nâng ấy phơ đầm na bà môn phơ đầm na tam là phâu lùm Hồ Chí Minh đó là vậy là bà nhấn đây là mình đây càng tự lẹ khỏi bà nhấn bà môn ok phơ đầm na tam phâu lùm nâng ấy tâu bà chung nâu Hà Nội chỉ nhói hai lang bì nâng tâu bà chung nâu nè nâu nè nè nâu tì grong bê căng chờ môi nâng chờ môi nâng mau chì tông chờ môi ấy nâng ấy tà nhói nâng ấy tàu vất bơ nâng ấy phóng hai rồi hốt đó tâu chân nam mười bọn phẩm buôn rồi chặt sắp nâng bọt bọt nâu bê căng nâng bà bộ nâu bê căng nâng hai chân đã bê đè tử tù xâm đạch xì à nụ tàu bê căng hay nâng ca bạc để vắt nó sốc mai nâng cứ thả ớt miên ao đăng thả Pol Pot nâng anh bà thiên cả nạ bạc Communist Khmer nâng anh nâu bê căng chứ mùi khi nè nâng tê kê à nâng chế bạc lo hà bằng bồn bì bố à nâng anh xa ơn trả chết nâng bàn bánh chạ bì rường nâng ok à lâu dương đăng hỏi thả cô ca rồi bà cái đại bác Communist cứ chuyển nick cái trâu tai rum lia ra tha bị bà vì bố vì toàn tại vì toàn tại Communist luôn kết lập tập làng một nâng ảnh thua cả nâng ảnh cả cứ cô ca nâng cứ chân chuyển nick bảo bồn đó là về nè con tốt để nâu con tốt Việt Công để nâu nung sọc mẹ nâng ảnh con tốt mẹ còn tốt với chân là nà khá mẹ gò hòm nâng cứ trâu miên xa mà chất cả bản thái tình tuổi tế sơ đã ớt miên tế hơi nè ớt ơi miên xa cảm hiệp tế hơi ớt ơi miên gặp lương thiệt ớt ơi căn gặp lương thiệt ớt ơi gặp lương thiệt bà bồn nè anh nâng chứ bà nà đôi hết thả
ca chuôn đô chửa mùi nâng cao tỏ biệt cống căn tè bà xà làng lựa đô bàn chấm đánh nha bà bồn bàn chấm đánh bì bà thạ có chấn chui prap nè khám ai nâng ao cao tỏ biệt cống nâng nấu hơi nè bàn ở ca lựa đô hay đặc trình chun ở văn xem xem tiếng ơ tiếng con tốt từ tiết bị cầm bông phè sổ bùa chẳng là mang bà bôn bị cầm bông phè sổ bùa là mang nè chô tàu nè à nâng nè ai cái xa sơ ca sầm ngắt rồi bà xìa ế nâng cái miên à nâng chả bà loàn chẳng ok hơi bộ bộ khám ai đè kì rốc xì rốt bùn bộ bẹ bà bùn dàng sầm bô sầm bài kì rốt bun tăng pi tre sáu tre cha tre nghe tre nè ai chăng kẹp chăng chăng cờ đôi chăng chu chăng nè chma chăng mon chăng tiệt ấy nó cứ kiện chun tao nương hô hai pì bố rập sàn nè còn tọt rập sàn nè nó nương ấy kề hộp kề chọc nó cột cung à nương kề lộ đô sờ bài nè bảo bội rồi tháp pì ba khăm ai nấu pê chở mùi kia nương co chấp đâm để hào thả sẵn cùng để dùng nước rồi thay vì bảo khám có bán thua để dùng bài xét để kích bẹp sẵn cùng để dùng nếu bài xét kích bẹp sẵn cùng dùng nó không rương nước mùi tiết nước rồi thay vì bảo khám bán thua cái hào thả giả cò tình sâu nữa bảo bọn chạm đấy giả cò tình sâu nữa giả cò tình sâu nữa cứ bảo bọn cứ rất promote à nâng hay rất chỉ nhạc chặt chánh lộ tàu kèo không cả này nữa rất chỉ nhạc chặt chánh nhưng cứ chặt chánh rất dọc à nâng ai như tàu lộ ai Việt Cộng rất chỉ nhạc chặt chánh dân tàu mong có bản thân à đứa nâng ban bằng cách ai nè chỉ sau cái niệm cam nè để ông hào thả thọ cam phó thọ cam phó là men dây về đường deal tham ác tệ deal thả thứ việc báp là hai phần men dây đường à cam nâng thế nè dây âm pi rương cái hào thả cause and effect nâng cứ thả không rương set để cách tay để bẹp pon tàu nâng rương ทอกัมพอลนังไอเจนิกเดลอมบานในเยธารัดโรคซีอัดกาเตะให้บกานารัดโรคซีกือเวียนดาเทียนเนี่ยโดยรัดโรคซีอันดาเทียนนั้นครองสังคมนิยมแต่งลายนั้นคือไทยแต่ดาเทียนจะครองกะในนี่รัดติงเช้ากำรัดดำลายมวยอ่อยเรียบาดรัดติงเช้ากำรัดดำลายมวยอ่อยเรียดาจังเต้ารัดจะไหนมันจังรัดจะไหนยันนะเนี่ยดาวรถกำรัดตำลายมวยอ่อยเรียหุ่ยรถนึงยอดตะโลอ่อยเยี่ยกงกี่อ้อยตำลายเลือดตีพซาโดยจริงหลักอย่างบาปนเคยนึงละอ้อเด้ละอ้อจ้าบาปนรถอ้อยรถอ้อยเนี่ยติงเสาตำลายเทียบรถยอดตะโลบานจำนายครั้งนี่คือขนมในถาไปให้เด็กขนมในถาเนี่ยจันเกียรติถาเธอจังเต้ารถนึงบานการถาวิกาเอาวิการจังแม่นบอกปนหมายนามตะบงวิการจังแม่นก็ปั้นแท้ดอลแต่เนี่ยเรียดังดอลแต่เรียดังถาอู้เนี่ยลุกก็ตามชมวยกันดาลเนี่ยบานไทยหอนะอันนึงไม่จริงทำนาอมใหญ่เทียนมาพ้นเนี่ยโลกกาอ้อยเนี่ยชมวยกันดาบานตะไหลจานเนี่ยเรียนนึงก็โลกกานึงไอ้อ้อยเต้าชมวยกันอ้อยเต้าชมวยกันดาให้ชมวยกันดาเจียนเนี่ยจัดใจสเรเพลาสเรไอ้นึงชมวยกันดาก็ยอดตลอดเยอะกองแล้วมาบุญก็ยอดตลอดเด็กกองแล้วดันจังต้องมาบุญเคยเสียไปเนี่ยรัดรอซีให้หนึ่งเรียรอซีนั่นอันนั้นเนี่ยอันนั้นคือจังหรือเปล่าดันแต่จังต้องรัดนั่นก็ได้โดยท่าติ้งแบบบ้านกันแต่ติ้งเต้าปีโป้เรียกเก็บเวอันเปียเรื่องหนึ่งไอ้ตามเราเดือดโดยซาแต่เรียกเฟิร์นจังสับแต่ทวิการบารัดนั่นก็อันทายสมบัติหน้าได้อันทอยคลังนาตติดปวดเธอการต้องอัดชนะเรียดได้ไอ้ดอนจังเต้าเนี่ยสำได้ก็เต้าบรรโตเนี่ยอาชมวยกันดาเรื่องทางเวียเธอแสเลือกขนมเรียอ่านังกะในมวยได้แต่บางโอนจ่าหนังไอ้ดังลือเรื่องนึงกับปันได้อัดเศร้าโยดังอัมปีกาอัดกับมังโนปีกรอยหนึ่งระเบียบหนาได้นะรถทักไปการระบารถ
ណែខាត់បងជាច្រើនដោយសារតែបើពីព្រោះមួយឆ្នាំដំបូងនោះរត់លក់ដូចថា5 6សែនតោននោះកាលជំនាន់នឹងឯងសែនតោននឹងឯងរឿងធំដុំហ่าបងប្អូនណាហើយពីនឹងទៅណែមានបញ្ហាមួយទៀតកើតឡើងបងប្អូនបញ្ហាណែពពួកយកកងនឹងឯងបោះលុយខ្មែរខ្លែងខ្លាយទិញជ្រៅអង្គនឹងកាន់តែសបោសបាយឡើងហើយពួកយកកងបោះលុយខ្មែរខ្លែងខ្លាយណាអានឹងគឺថាបញ្ញវន្តមួយចំនួននឹងបានដឹងអានឹងផ្គុំអាសាច់រឿងនឹងឯងត្រូវអញ្ចឹងហើយអានេះមិនសម្ងាត់ទេបងប្អូនអានេះពួកបញ្ញវន្តខ្លះនឹងឯងគាត់និយាយនៅក្នុង YouTube ឯណាអំមិនចាំបាច់ផ្សាយតែអានឹងទេគាត់បានបង្ហាញអានឹងច្បាស់លាស់អញ្ចឹងដោយសារតែការបោះពុំលុយខ្លែងខ្លាយនឹងហើយនឹងការលំបាកនៅក្នុងអនុភាពថាវិការជាតិអីណាអស់នឹងទៅអំជឿថាអានឹងបានកើតទៅជាហេតុការណ៍ដែលបណ្ដាលឲ្យរដ្ឋាភិបាលរបស់សម្ដេចសីហនុមានលន់នល់កាលនឹងឯងហើយនឹងណែអ្នកនយោបាយអ្នកនយោបាយការបោះឆ្នោតក្នុងនៅស្រុកខ្មែរហ្នឹងក៏ដូចថាក៏បានคลายទៅជាគេហៅថាពពុនចេះកាលពីមុនហ្នឹងបោះឆ្នោតនឹងឯងតាមសម្ដេចជាអ្នករើជាអ្នករើឈ្មោះណែអានេះបានឯណាចឹងណាអូខេយ៉ាងណាក៏ដែរក្រោយមកនឹងឯងពពួកអ្នកមាននីតិការស្ដាមបញ្ញវន្តនឹងឯងកាន់តែជាប់ច្រើនឡើងវាកើតទៅជាសម្ពាធនឹងផងហើយដោយសារដឹងអារឿងនឹងផងហើយដែលចាប់ផ្ដើមកែប្រែនយោបាយណែដែលនយោបាយរកស៊ីហើយឲ្យពពួកវៀតកុងនៅក្នុងស្រុកនោះបងប្អូននយោបាយរកស៊ីឲ្យពួកវៀតកុងនៅក្នុងស្រុកនឹងត្រូវតែចាប់ផ្ដើមកែប្រែណែអាចចាប់ផ្ដើមកែប្រែនឹងហើយដែលជាហេតុការណ៍បណ្ដាលឲ្យធ្វើនយោបាយបដិវត្តនៅឆ្នាំ1970មិនមែនរឿងអាមេរិកណែឲ្យធ្វើនោះទេតែអាមេរិកណែសបាយរីដែរគឺថាបានសម្ព័ន្ធមិត្តនេះឯងមួយឡើងវិញដែលកាលពីមុនពាក់អាវលើកវាំងននថាជានគរប្រកាន់នយោបាយអភិក្រិតបាទនគរប្រកាន់នយោបាយអភិក្រិតនគរប្រកាន់នយោបាយអភិក្រិតនឹងណាបងប្អូនសូម្បីតែមាននានាការគ្រប់គ្រងខាងកុម្មុយនីសក៏មិនត្រូវស្រឡាញ់ខាងលោកស្រីក៏មិនត្រូវដែរដែលហៅថាអភិក្រិតនឹងគឺថាកណ្ដាលពពកគេឆ្លោះគ្នាតោះគេឆ្លោះគ្នាទៅមិនថាចឹងអានឹងអភិក្រិតហើយនេះមិនមែនត្រឹមតែគ្រប់គ្រងទេឲ្យកងទ័ពបរទេសក្នុងករណីនេះកងទ័ពវៀតកុងដែលណែកងទ័ពវៀតកុងកងទ័ពវៀតណាមខាងជើងសិតសាតឆ្លងកាត់តាមស្រុកខ្មែរក្នុងនាមប្រទេសអព្យាក្រឹតនឹងឯងមកបោះទីតាំងនៅក្នុងស្រុកខ្មែរហើយលើកកងទ័ពទៅវាយសម្លាប់កងទ័ពអាមេរិកនៅប្រទេសវៀតណាមខាងត្បូងទោះបីយើងចូលចិត្តមិនចូលចិត្តគឺជាការខុបខិតចូលរួមនៅក្នុងការធ្វើសង្គ្រាមដើម្បីសម្លាប់មួយហើយកាន់ជើងមួយដែលវាផ្ទុយទៅនឹងនយោបាយអព្យាក្រឹតដែលអំបានបង្ហាញបងប្អូនថាបកសម្ព័ន្ធដែលមិនចូលបកខាងណានោះបងប្អូនសង្កេតមើលចោះលិខិតឈ្មោះរបស់បកសម្ព័ន្ធដែលមិនចូលបកខាងណានឹងឯងគឺសុទ្ធតែជាកាន់ជើងចូលខាងកុម្មុយនីស្តចិនកុម្មុយនីស្តរុស្ស៊ីទាំងអស់បងប្អូនអានឹងគឺក្នុងរឿងផដែរបងប្អូនអូខេដោយសារអញ្ចឹងក៏ការដែលហេតុការដែលដឹកនាំទៅដល់ថ្ងៃទី18ហ្នឹងវាកាន់តែក្តៅទៅក្តៅទៅក្តៅទៅហ្នឹងគឺការ
មានការបដកម្មរបស់រាជឆេះហើយឆេះរាជឆេះហើយរាជឆេះនឹងសួរថាបដកម្មនឹងឯងជាបដកម្មដែលកើតឡើងដោយរាជតាមងឯងអត់មានទេបងប្អូននៅស្រុកខ្មែរចំនួននោះចំនួននោះច្បាស់លាស់ណាចំនួននោះគឺគ្មានអ្នកណាហ៊ានធ្វើបដកម្មដែលណែកឆេងកឆាងគឺមិនបានអញ្ចឹងបងទី1ខ្លាំងខ្លាបំផុតនឹងគឺនៅត្រង់ថាមនុស្សស្ទើរតែទាំងនគរអ្នកណាក៏ស្រឡាញ់សម្រាប់ជានោះដែរហើយរបៀបគ្រប់គ្រងនឹងគឺថាបើកាលណាអ្នកឯងទៅធ្វើបាតកម្មលើកបដាគ្រប់គ្រងសម្រាប់ជានោះអានឹងអត់អីទេអានឹងអត់អីទេធ្វើបានក៏ប៉ុន្តែតើកាលណាមានសកម្មភាពណាមួយដែលធ្វើហើយវាផ្លែកពីគេចូលស្ទឹងមិនតាមបាត់នឹងឯងគឺដាច់ខាតគឺគ្មានធ្វើបានទេបងប្អូនមានធ្វើបានទេអានឹងគឺច្បាស់លាស់ណាស់ដោយហេតុនេះការដែលសម្ដេចជាអនុយាងទៅស្រុកបារាំងទៅមើលប្រកាយដល់ព្រះអង្គតែងទៅអញ្ចឹងជាញយអញ្ចឹងអូខេហើយណែស្រាប់តែផ្ទុះបាតកម្មនៅភ្នំពេញបាតកម្មមិនស្រាប់តែផ្ទុះបាតកម្មហើយស្រាប់តែពាក្យចចាមអារាមនឹងឯងមនុស្សនៅក្នុងទីក្រុងមនុស្សអ្នកចេះដឹងអីនឹងចាប់ដើមឮតំណឹងអ្នកដែលមិនដែលឮពីមុនមកនឹងស្រាប់តែចេះឮសូរតំណឹងថាហ៊ូកងទ័ពវៀតកុងនៅក្នុងស្រុកខ្មែរកងទ័ពអាយុនៅក្នុងស្រុកខ្មែរណាអូយបងប្អូនដឹងស្រាប់ហើយពាក្យថាយួននៅក្នុងស្រុកខ្មែរពាក្យនឹងគឺថាតែងតែពុះកញ្ជ្រោលដល់ព្រលឹងវិញ្ញាណបេះដូងរបស់ខ្មែរចង់មិនចង់ពីព្រោះថាវៀតណាមបានយកដីខ្មែរអស់ជាច្រើនបងប្អូនអស់ជាច្រើនតាំងពីវៀតណាមកណ្ដាលទៅវៀតណាមខាងត្បូងនោះគឺសុទ្ធតែជាដីរបស់ខ្មែរហើយមានប្រវត្តិណែធ្វើបាបខ្មែរជាច្រើនឯណាអស់នោះដល់អញ្ចឹងទៅវាពុះកញ្ជ្រោលគេធ្វើបាតកម្មនឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយអាបាតកម្មនឹងគឺជាការរៀបចំឡើងដោយរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីលន់ណុលដែលធ្វើឡើងដោយមានការព្រមព្រៀងគ្នាអញ្ចឹងតែមកគេមតិមួយចំនួនគេយល់ឃើញថាគឺជាការរៀបចំដើម្បីធ្វើសម្ពាធទៅដល់ចិននិងដល់យួនខាងច្បូងនឹងឯងត្រូវតែរៀបចំដកចេញពីស្រុកខ្មែរពីព្រោះคลายទៅជារឿងដែលមិនអាចទុកបានទៀតទេអានេះហើយដែលជាហេតុការដឹកនាំទៅដល់ការបដិវត្តនោះមិនមែន CIA នឹងឯងធ្វើឲ្យបដិវត្តនោះទេហើយដោយហេតុនឹងហើយអូវែងពេកហើយបងប្អូនសូមពេកទោះហើយតែសូមតែប៉ុណ្ណឹងសិនណាយើងតទៅថ្ងៃច័ន្ទថ្ងៃគៀទៀតទៅហើយសូមបងប្អូនចូលជាមតិជួយបង្ហាញផងអ៊ំខ្វះខាតត្រង់ណាអ៊ំខុសត្រង់ណានឹងជួយជាមតិមកដល់ក្នុងរឿងនឹងផងឥឡូវនឹងសូមបញ្ចប់តែប៉ុណ្ណឹងសិនបាទនេះជានីតិកពុតមន្តីខ្មាំងសូមឲ្យសុខហើយសុបាយផងបាទ